បាទសួស្តីយើងចូលមកកាន់មេរៀនទី3នៃជំពូកទី4ដែលនិយាយអំពីលំនឹងអាស៊ីតបាសនិងអំបិលជាងនៅក្នុងមេរៀនរបស់យើងចំណុចទី1និយាយអំពីអាស៊ីតបាសនិយាយអំពីអ៊ីយ៉ូនធាយ៉ូនកម្មនៃអាស៊ីតខ្សោយបាទនៅពេលដែលយើងដឹងហើយអាស៊ីតិកអាស៊ីតគឺជាអាស៊ីតខ្សោយវាបំបែកពេលបំបែកចូលទៅក្នុងទឹកយើងទទួលបានអ៊ីយ៉ូនអាស៊ីតាតនិងអ៊ីយ៉ូនអ៊ីដ្រូញូមហើយធាលំនឹង Ka របស់វាគឺកំហាប់អ៊ីយ៉ូនអាស៊ីតាតគុណកំហាប់អ៊ីយ៉ូនអ៊ីដ្រូញូមចែកឲ្យអង្គភាពកំហាប់អង្គភាពប្រតិកម្មយើងគឺអាស៊ីតិកអាស៊ីត Ka នឹងគេហៅថាជាធាអ៊ីយ៉ូនកម្មនៃអាស៊ីតឬក៏ Ka ធាអាស៊ីតនៅក្នុងលំហាត់របស់យើងគេនិយាយថាសូដ្យូម HA បាទមានកំហាប់ 0.1 ហើយ pH 2.2 បាទ pH គេឲ្យយើងកំណត់រូធីយ៉ុងកម្មអាស៊ីតបាទហើយគេអានេះបំរាប់គេឲ្យគឺ10^-0.8 = 6.3អញ្ចឹងបើសិនជាគេរូគេចង់រូអ៊ីយ៉ុងកម្មនៃធីអាស៊ីតដំបូងគឺយើងត្រូវរូបកំហាប់រូបកំហាប់កំហាប់អ៊ីយ៉ុងអ៊ីដ្រូញូមជាមុនសិនដែលយើងអាចរកបានតាមកំហាប់អ៊ីយ៉ុងអ៊ីដ្រូញូមស្មើឲ្យ10សេគុណដល់ pH វាស្មើឲ្យ10សេគុណដល់ 2.2 យើងនឹងហើយ 12.2 វាយើងអាចសរសេរបានថា 10 សេគុណដល់3បូកឲ្យ 0.8 បាទដល់3អត់3បូឲ្យដល់3ដល់3បូឲ្យ 0.8 ស្មើឲ្យ 12.2ដូច្នេះយើងនឹងឲ្យ10សេគុណ 0.8 បំរាប់ពី5ម៉ូថាស្មើ 6.3 ដូច្នេះយើងបាន 6.3 គុណនឹង10សេគុណ13តើមកយើងសរសេរសមីការនេសាអាស៊ីត HA ជាអាស៊ីតខ្សោយដូច្នេះយើងអាចសរសេរថាអាស៊ីត HA នេះគឺ liquid បូកជាមួយនឹងទឹកយើងទទួលបានប្រពន្ធទៅមកបាទចំពោះប្រតិកម្មនឹងមានលំនឹងមានការមានលំនឹងដូច្នេះយើងទទួលបានអ៊ីយ៉ុងអាដរបូកនឹងអ៊ីយ៉ុងអ៊ីដ្រូញូមតើមកយើងទៅប្រាប់កំហាប់ដើមកំហាប់ដើមយើងដឹងថា HA មាន 0.1m ហើយកំហាប់អង្គភាពប្រតិកម្មអត់ទាន់មានទេនៅកំហាប់ដើមពេលដំបូងគឺអត់ទាន់មានប្រតិកម្មអត់ទាន់មានការកកើតទេហើយនៅពេលដែលវាចូលរួមប្រតិកម្មគឺវាចូលរួមអស់ 6.3 គុណនឹង 10 សេគុណ 13 បាទគឺវាចូលរួមប៉ុណ្ណឹងអញ្ចឹងនាំឲ្យយើងសរសេរកំហាប់នឹងចូលមកហើយកំហាប់ចុងក្រោយនៅពេលលំនឹងគឺយើងត្រូវធ្វើសមានវិធីមកដោយសារ HA ជាអង្គធាតុប្រតិកម្មដូច្នេះយើងត្រូវដកកំហាប់ដើមចាញ់បាទនឹងកំហាប់ដែលចូលរួមប្រតិកម្មហើយចំពោះHA ដកនេះហើយនឹងអ៊ីយ៉ូនអ៊ីដ្រូញូមគឺយើងបូកប៉ុន្តែ0បូកទៅបានតម្លៃដដែលបាទបាន0បាន 6.3 គុណ 10 គុណ 13 ដដែលបាទតើមកយើងរកតម្លៃការបាទហើយតម្លៃការរបស់យើងគឺស្មើឲ្យកំហាប់អង្គធាតុកកើតបាទ
គុណនឹងកំហាប់ចែកឲ្យកំហាប់អន្តរជាតិប្រុសប្រតិកោយើងវិញកំហាប់អន្តរជាតិប្រុសកើតយើងមាន2បាទដូច្នេះយើងគុណគ្នាមកហើយអង្គភាពប្រតិកោយើងគឺមានសញ្ញាដកបាទដូច្នេះតម្លៃការយើងការអាទទួលបានគឺ 4.23 គុណ10សេគុណដកដក3បាទលំហាត់ទី1ហើយទី2គឺយើងនិយាយអំពីធេអ៊ីយ៉ុងកម្មនៃទឹកបាទទឹកមានអំពើជាមួយគ្នាតាមសម័យការទុរយកាលគឺទឹកបូកនឹងទឹកយើងទទួលបានយ៉ាងអ៊ីត្រូញ៉ូមនិងយ៉ាងអ៊ីត្រូអុកស៊ីតនឹងគេហៅប្រតិកម្មគេហៅថាស្វ័យអ៊ីយ៉ុងកម្មឬក៏អូតូប្រូតេលីសនៃទឹកហើយកំហាប់អ៊ីយ៉ុងអ៊ីត្រូញ៉ូមនិងកំហាប់អ៊ីត្រូអុកស៊ីតនេះគឺតូចបាទប៉ុន្តែយើងអាចសរសេរថាកនសោមកនសោមធីយងកម្មនៃទឹកយើងអាចសរសេរបានថាការអឺស្មើឲ្យកំហាប់អ៊ីយ៉ុងត្រូវញោមនិងកំហាប់អ៊ីយ៉ុងអ៊ីត្រូអុកស៊ីតស្មើនឹង10សេគុណដក14ចំពោះ25អង្សាសេនេះបើសិនជាទឹកសុទ្ធបាទហើយអ៊ីយ៉ុងកម្មនៃអំបិលអ៊ីយ៉ុងកម្មនៃអំបិលគឺជាផលិតផលនៃប្រតិកម្មបន្សាបបាទប្រតិកម្មបន្សាបរវាងអាស៊ីតនិងបាទពេលអំបិលលាយនៅក្នុងទឹកវាបំពេញបានជាអ៊ីយ៉ុងអាចជាកញ្ចុងបន្ទុកបូនិងអាញុំបន្ទុកដកហើយអំបិលខ្លះរលាយក្នុងទឹកអាចផលទៅជាសូលីយ៉ុងជាសូលីយ៉ុងណឺតដែលមាន pH ស្មើនឹង5ស្មើនឹង7អំបិលសូលីយ៉ុងកាបូណាតរលាយនៅក្នុងទឹកឲ្យសូលឲ្យជាសូលីយ៉ុងបាទគឺ pH វាធំជាង7បាទប៉ុន្តែយើងមើលអំបិលអាមីញ៉ូមក្លរួពេលរលាយក្នុងសូលីយ៉ុងទឹកឲ្យសូលីយ៉ុងជាអាស៊ីតបាទកន្លែងនេះគឺអាស៊ីតបាទអាស៊ីតដែលមាន pH តូចជាង7អ៊ីយ៉ុងដែលបានពីអាស៊ីតខ្សោយបាទខ្សោយមានអំពើជាមួយទឹកឲ្យជាសូលីយ៉ុងដែលមាន pH ធំជាងបើសិនវាជាបាសហើយ pH តូចជាង7បើសិនវាជាអាស៊ីតខ្សោយជាងមើលអ៊ីត្រូលីសនៃអញ្ញងបាទអ៊ីត្រូលីសនៃអញ្ញងបើសិនជាអ៊ីត្រូលីសនៃអញ្ញងមានអំពើជាមួយអ៊ីយ៉ុងអវិជ្ជមានជាមួយទឹកឲ្យផលទៅជាសូលីយ៉ុងបាទមកចឹងនៅពេលដែលយើងមើលអាស៊ីតិកជាជាអាស៊ីតខ្សោយបាទសំទោសវាមានអំពើជាមួយទឹកឲ្យផលទៅជាអញ្ញងអារ៉ោនេះបាទនឹងអ៊ីយ៉ុងអ៊ីត្រូញ៉ូមឧទាហរណ៍យើងមើលសម័យកាលយើងពេលបំបែកទៅយើងទទួលបានអាដកហើយអាដកនេះជាបាសឆ្លាស់របស់អាស៊ីតខ្សោយវាទទួលប្រូតុងពីទឹកបើវាជាបាសអញ្ចឹងវាទទួលប្រូតុងអញ្ចឹងវាឲ្យជាអាស៊ីតនិងអ៊ីយ៉ុងអ៊ីដ្រូអុកស៊ីលយើងមើលអាដកនេះបាទអាបំបែកមកអាដកហើយអាដកនេះពេលវាចាប់យកប្រូតុងពីទឹកដូច្នេះគឺទទួលអាហារហើយនឹងអ៊ីយ៉ុងអ៊ីដ្រូអុកស៊ីអ៊ីយ៉ុងអ៊ីដ្រូអុកស៊ីនឹងគឺកើនកំហាប់ដូច្នេះសូលីយ៉ុងនេះជាសូលីយ៉ុងបាទពីព្រោះកំហាប់អ៊ីយ៉ុងអ៊ីដ្រូអុកស៊ីកើនឡើងដូច្នេះដែរអាហារនឹងកាន់តែខ្សោយបាសឆ្លាស់របស់វាគឺកាន់តែខ្លាំងបាទយើងមើលឧទាហរណ៍គឺសូដ្យូមកាបូណាតជាសូលីយ៉ុងបាទយើងអាចសិក្សាសម័យកាលបានថាសូដ្យូមកាបូណាតបំបែកចេញជាយ៉ុងសូដ្យូមនិងយ៉ុងកាបូណាតយ៉ុងសូដ្យូមបូកជាមួយនឹងទឹកអត់មានប្រតិកម្មទៀតទេប៉ុន្តែយ៉ុងកាបូណាតនេះពេលបូកជាមួយនឹងទឹកវាទទួលបានអ៊ីដ្រូសែនកាបូណាតបូកជាមួយនឹង
អ៊ីដ្រូស៊ីលអញ្ចឹងនៅពេលដែលអ៊ីដ្រូលីសនៃពីយងកាបូណាតដែលបានពីសូដ្យូមកាបូណាតនេះគឺបង្កើតអ៊ីដ្រូស៊ីលនៅក្នុងទឹកដូច្នេះ solution ដែលទាំងមូលនឹងគឺជា solution បាទបន្ទាប់មួយទៀតគឺអ៊ីដ្រូលីសនៃកាចុងអ៊ីដ្រូលីសនៃកាចុងគឺបាទគឺជាអំពើរវាងអ៊ីយ៉ងកាមជាមួយទឹកបាទឲ្យផលជា solution អាស៊ីតយើងមានយើងតាង B ជាបាសខ្សោយបាទពេលជាបាសខ្សោយមានអំពើជាមួយនឹងទឹកទទួលបានអាញ៉ុងហាបេហាបូនិងអ៊ីយ៉ងអ៊ីដ្រូស៊ីលបាទនៅពេលលំនឹងគឺយើងបូអញ្ចឹងយើងបូនឹងទឹកមកយើងបេហាបូនឹងអ៊ីដ្រូស៊ីលបាទការចុងបេហាបូនេះជាអាស៊ីតឆ្លាស់នៃបាសខ្សោយនេះបាទវាបោះបង់ប្រតុងទៅឲ្យទឹកបើមិនវាជាអាស៊ីតអញ្ចឹងវាបោះបង់ប្រតុងដើម្បីបានប៊ីបូតនិងអ៊ីយ៉ងអ៊ីដ្រូញូមអញ្ចឹងសម័យការពេលលំនឹងរបស់យើងគឺយើងបូកជុំទឹកមកយើងទទួលបានប៊ីហើយនិងអ៊ីយ៉ងអ៊ីដ្រូញូមអ៊ីយ៉ងអ៊ីដ្រូញូមជារ៉ាឌីកាល់អាស៊ីតដូច្នេះអ៊ីដ្រូលីសហាក់បូតនេះពេលយើងបូកនឹងទឹកអញ្ចឹងគេហៅអ៊ីដ្រូលីសបង្កើតបានជាអ៊ីយ៉ងអ៊ីដ្រូញូមក្នុង solution ដែលជារ៉ាឌីកាល់អាស៊ីតដូច្នេះ solution ដែលទាំងមូលដែលយើងទទួលបានជា solution A ជា solution អាស៊ីតដូច្នេះគេថាបាសបេកាន់តែខ្សោយអាស៊ីតឆ្លាស់បេហាបូនឹងគឺកាន់តែខ្លាំងដូច្នេះបើជាអាស៊ីតខ្សោយបាសឆ្លាស់បើវាខ្លាំងបើអាស៊ីតខ្លាំងបាសឆ្លាស់បើវាខ្សោយបើបាសខ្លាំងអាស៊ីតឆ្លាស់បើវាខ្សោយបើមិនជាបាសខ្សោយអាស៊ីតខ្លាំងរបស់វាអាស៊ីតឆ្លាស់របស់វាគឺកាន់តែខ្លាំងយើងមើលអាមីញ៉ូមខ្លោរូក៏ដូចគ្នាដែរនៅពេលអាមីញ៉ូមខ្លោរូអំបែកបានជាយ៉ងអាមីញ៉ូមនិងយ៉ងខ្លោដែលខ្លោបូជាមួយនឹងទឹកទៅគឺអត់មានប្រតិកម្មអីទេប៉ុន្តែយើងមើលអាញ៉ុងអាមូញ៉ូមពេលបូនឹងទឹកយើងទទួលបានអ៊ីយ៉ងអ៊ីដ្រូញ៉ូមដែលជារ៉ាឌីកាល់អាស៊ីតដូច្នេះ solution អ៊ីសូដ្យូមអ៊ីអាមីញ៉ូមក្លរូនេះជា solution អាស៊ីតដែលយើងបង្កើតអ៊ីយ៉ងអ៊ីដ្រូញ៉ូមនៅក្នុងទឹកចំណុចទី4ចំណុចចុងក្រោយនិយាយពី solution តំប៉ុងបាទនិយមនៃ solution តំប៉ុងគឺជា solution ដែលផ្សំរវាងអាស៊ីតខ្សោយនិងបាសឆ្លាស់របស់វាបាទអាស៊ីតខ្សោយនិងបាសឆ្លាស់របស់វាបាសឆ្លាស់ត្រូវតែជាអាស៊ីតខ្សោយនិងបាសឆ្លាស់ឬក៏បាសខ្សោយអាស៊ីតឆ្លាស់របស់វាក៏បានដែលមានកំហាប់ស្មើគ្នាបាទចំណុចសំខាន់គឺត្រូវបាសខ្សោយអាស៊ីតឆ្លាស់ឬក៏បាសអាស៊ីតខ្សោយបាសឆ្លាស់ហើយកំហាប់ស្មើគ្នា solution តំប៉ុងមានលក្ខណៈពិសេសគឺបំរែបំរួល pH តិចតួចនៅពេលយើងបន្ថែមអាស៊ីតខ្លាំងឬបាសខ្លាំងបាទ solution ឧទាហរណ៍គេថា solution 0.1 mol នៃអាស៊ីតគេដាក់លាយជាមួយនឹង 0.1 mol នៃ sodium acetate ជា solution តំប៉ុងពីព្រោះអាស៊ីតអាស៊ីតនិងអ៊ីយ៉ង acetate មានបរិមាណ1 mol ស្មើគ្នាអីយើងនឹងហើយយើងអាស៊ីតជាបាសឆ្លាស់របស់អាស៊ីតអាស៊ីតបាទវីដេអូនេះសូមបញ្ចប់តែត្រឹមនេះបាទសូម